បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតាមតានិយមតាមដែលព័ត៌មានថ្មីថ្មីនិងជម្រាបដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមជំទុកបាទគណៈពេញនេះផងដែរនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆ្នាំមីឌៀមយូររបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាមិនគួរសោះតួសុនអុកខុងធ្លាក់ខ្លួនមកលក់អនឡាញអនឡាញរាប់សិបនាទីគ្មានអ្នកណាទិញសូមបីតែម្នាក់ជាពិសេសជាកំណត់ត្រាទៀតផងបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចេះ Share បាទម្នាក់មួយ Subscribe ពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះតារាសម្ដែងហុងកុងបេនីច័ន្ទត្រូវបានគេស្គាល់ច្បាស់ជាតួអង្គសុនអុកខុងក្នុងរឿងភាគបុរាណដែលផលិតក្នុងឆ្នាំ1996គិតរហូតមកដល់ពេលបច្ចុប្បន្នតារាប្រុសអរុបនេះមានវ័យ51ឆ្នាំហើយនៅតែមានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងដល់ដាពីសំណាក់ទស្សនិកជនទោះបីជារូបលោកមានអាយុច្រើនហើយក៏ពិតមែនដោយឡែកនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះអាជីពរបស់តារាប្រុសរូបនេះហាក់មិនមានភាពល្អប្រសើរដោយពីមុននោះទេហើយថ្មីថ្មីនេះដោយសារតែមានបញ្ហាចំណូលលោកបានសម្រេចចិត្តនាំគ្រួសារឬចេញពីអផាតមិនតម្លៃរាប់សិបដុល្លារដុល្លារទៅនៅផ្ទះល្វែងវិញដើម្បីរកចំណូលទប់ទល់ការចំណាយក្នុងគ្រួសារដោយលោកបាននិច្ច័នបានបង្ហាញខ្លួននៅក្នុងការផ្សាយផ្ទាល់លក់គ្រឿងស្រវឹងមួយដោយមានពិធីការនីម្នាក់ធ្វើការណែនាំពីផលិតផលឲ្យតារាសម្ដែងរូបនេះពិតជាយកចិត្តទុកដាក់ខ្ពស់ក្នុងការលក់តាមអនឡាញមួយនេះប៉ុន្តែពិតជាគួរឲ្យអាណិតលោកខ្លាំងណាស់ដោយសារតែនៅក្នុងកំឡុងពេលផ្សាយផ្ទាល់រហូតដល់ live បានបញ្ចប់ដែលចំណាយពេលអស់រាប់សិបនាទីតែគ្មានអ្នកណានិយមលេងអ៊ីនធឺណិតណាម្នាក់ធ្វើការបញ្ជាទិញនោះទេដែលនេះគឺជាកំណត់ត្រាមួយដែលគ្មានសិល្បករណាម្នាក់ធ្លាប់ជួបនោះទេបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយនឹងបាទតារាសម្ដែងដែលមានឈ្មោះបាទបោះសម្លេងនៅក្នុងវិស័យបាទសិល្បៈបាទគឺដាតួបាទជាសុនអុកខុងបាទស្ដេចស្វាបាទមហាទីបស្មមីនោះធ្វើការឡាយលុបបាទផលិតផលបាទប៉ុន្តែលុបមិនដាច់ទេជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នាំរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងនោះបាទសូមធ្វើការខន្តីនិងអភ័យទៅផងបាទសូមអរគុណក៏សូមជម្រាបលាបាទ